sacando el plomo. Ngày nâng nạc rùm mà bà riêng á. Dạ thật rất khói bà rộng. Bà lòng xây tiết đấy mấy. Mịt thơm mấy. À bà lòng mà phây bà tụ mà. សុខសប្បាយទេបងក្រាជំរាបសួរបងក្រាណាដឹងអត់ថាទីនេះក៏ជាស្រុកកំណើតរបស់ខ្ញុំអរគុណសប្បាយចិត្តនៅពេលដែលបានជួបបងក្រាអំពូមីមីងលោកតាលោកយាយទាំងអស់ក៏ដូចជាបងក្រាសូមបងក្រាលើកជើងមួយមកបងក្រាស់ចេះដឹងច្រើនណាបងក្រាស់ទៅតែម្ដងហ្នឹងខ្ញុំលែងចង់និយាយមួយបងក្រាស់ឯងដល់ពេលបងក្រាស់ឯងចង់ពេកទៅកុំមានក្បាលពេកទៅតើវិញវិញមកពីអូនស្នុកនោះលើកឡើងI'm gonna go to the bathroom.